អូបានត្រីអត់ចែកគ្នាគូមានបានត្រីណាបាចង់បានត្រីទៅចុកខ្លួនឯងទៅនៅក្មេងទេកុំខ្ជិលពេកគូទៅហើយណាកុំខ្ជិលពេកប្រយ័ត្នគ្មានអ្នកណាយកធ្វើប្តីធ្វើប្តីមកអត់ខ្ជិលឯងហើយអូយកុំនិយាយចឹងមើលអត់អៀនអត់អៀនអត់អៀនមកនិយាយអត់អៀនបើហែមិនតាន់លេបឆ្នាំទេដឹងអូខ្ញុំអើយមកប្លែងគ្នាត្រូវអីផ្អើត្រីពូអស់ហើយខ្ញុំអៀនពូបងវ៉ាបញ្ញាទៅប្រាប់មកឲ្យចេះស្ដីនឹងដឹងអូនណាអូនចាំបងក៏ប្រកវឺតវឺតដែរមកខ្ញុំមកប៉ះសពវត្តអីហើយនៅកូនខ្ញុំមកវាសើបហើយហើយវាសើបបានអីខ្លះថាកូនឯងនោះល្អគ្រប់ដបអូយកូនអៀនណាម៉ែខ្ញុំក៏អៀនដែរមិនភ័ក្រឥឡូវព្រមលើកនឹងខ្ជិលអាបាកូនខ្ញុំអត់ហួយម៉ែមិនដឹងឈើអីទេឲ្យគេទៅទុកខ្ញុំយូរពេកអេឡើយម៉ែនឹកច្រអន់ផងបិទមាត់ទៅនឹងឯងក៏មិនណយដែរលាក់ចរិតណែអាបាចាំកុំមីងរត់ដែរអីកុំមីងរត់ថ្ងៃឆៃបាយអត់ព្រោះថ្ងៃយ៉ាខ្ញុំឆៃបាយតែបងវ៉ាអូបើឆៃបាយអញ្ចឹងរស់ហើយឥឡូវតានិយាយគ្នាភ្លេចមើលចំនួនអីគេនឹងអ្នកអូនេះគឺជួយបត់ហ្វាហ្វារបស់ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូតឆ្ងាញ់អត់អ្នកចាឆ្ងាញ់ណាអូបត់ឆ្ងាញ់សាច់ឆៃណែខ្ញុំមួយដែរតែស្គតបបប្រហុកតែហ្វាហ្វាបើរួចជាផ្លែតំពាំងបាយជូរហ្វាហ្វាបើរួចជាផ្លែក្លែនហ្វាហ្វាបើរួចជាផ្លែស្ទ្រូប៊េរីនិងហ្វាហ្វាបើរួចជាផ្លែក្រូចឆ្ងាញ់មែនជួយបើហ្វាហ្វាឆ្ងាញ់អញ្ចឹងមកខ្លះសេអីជាអះរត់ទៅឆ្ងាញ់ចាបងកប្រកអូនដឹងក៏មកចង់ញ៉ែណែណែណែហើយយើងគិតគូកូនកាលចាំអោបបងហៅទៅអ្នកផាន់យេចិត្តបាក់ដៃហើយចិត្តបាក់ដៃហើយចែកយើងផងទៅនៅវត្តទៅចែកយឺតកក់អាចាក់ភ្លុកឲ្យហេនាងឈួតនេះអោបទីស្រុកខ្មែរស្រុកខ្មែរយកនេះថែគីធំជាងខ្លួននេះកតឿផងវោវោដោយតាមទឹកទៅបាត់ឆ្លោះគ្នាទៅអីក្មួយអើយមានរោស៊ីតើហើយឯងថ្ងៃហីតោះរត់ទៅផ្ទះមកបានតែប៉ុណ្ណាឯងណាត្រីនេះវាលេចតាមនេះថ្ងៃនេះស៊ីមបលហើយចេះមើលសោះមកអត់មានអីសោះវ៉ៃអេខាងនេះក៏អត់ចាំទៅខ្លោណាអេ
ូយយេសាឆ្ងល់មកក្នុងនឹងដងតេពុកឯងហ៎រត់ត្រៃបានត្រៃឥឡូវរត់បានអើយយេឆាប់យកអើយយេធ្វើប្រពន្ធភ្លាមហ៎អ្នកណាចៃច្បាប់អើយយេអើយយេចាអូនេះនេះងើបមកក្មួយងើបខ្ញុំមានសម្ដាងបែមកបែមកបែមកបែអូបែកាច់ឯងហ្នឹងទៅបោលយកខាងជើងក៏មិនបានខាងច្បងក៏មិនបានឬមួយអើយយាយចិត្តនេះនៅ single អូយព្រះមិនចង់តែមិនចង់តែអុយធំញ៉ែនេះឯងវកកតាមបាយខ្ញុំដូចទឹកខ្ជិលណាអូយខ្លួនស្បែកអស់នេះខ្មៅដូចក្បីណែដាក់ជើងថ្ងៃនេះចាប់ត្រីបានទេឲ្យខ្ញុំសុំមកសិលោមកយកអាធំធំមកមិញយេគ្មានទេកុំបន្តមើលមកចាញ់ទៅចាញ់ម៉ាម៉ាច្បាស់សិលោចាក់ក្រក់នោះចាក់ក្រក់ដាំងៅល្មមហូបល្មមមិនឯងបានត្រីទេបានត្រីស្អីអ្នកខ្ជិលចាក់ក្រក់ដោយយ៉ាក់គ្នាអញ្ចឹងអូយខូចស្បែកខូចអីអស់នេះត្រីហើយអូខ្ជិលមិនសំឡាញ់គេណាស់យកទៅឆែកបាយផ្ទះឯងចិត្តត្រូវច្រើននោះក៏ប្រហកចាចុះខ្ញុំទៅសិនណាណាអូយយ៉ាតូចមកផ្ទះសំឡាញ់ថ្ងៃនេះយើងទៅឆែកបាយផ្ទះឯងហ៎អត់មានទេឆាប់ចេញលេមកទៅបាយបាយទៅទៅយីម៉ាមកអីឡើយយីហើយក្មួយអើយចាក់អក្រក់មកចាំមើលទៅផ្សាររោទិញលេទិញក្រែមទិញមកស្តាយឯងមកលៀបឲ្យវាសឯងណានៅមើលផ្ទះខ្ញុំទៅផ្សារអត់ដាំបាយហើយដាំឆៃខ្លួនឯងទៅណែកូនប្រពន្ធឯងទៅណាទៅផ្សារម៉េចម៉េចណែម៉ៃលឺថាខ្លួនឯងលក់គេអកអស់ហើយមែនទេបាទនៅសល់ខ្ទមមួយណាម៉ៃលឺថាប្រពន្ធខ្លួនឯងចៃលុបឈឹកឈាមមែនទេបាទទិញតែក្រែមទិញតែម្សៅទិញតែកៅអៅទិញតែលេហើយម៉ៃលឺថាឆេះបាយឲ្យញ៉ៃលឹងចង់តែគាត់ចោលរហូតឲ្យទិញថ្មីបាទងើបបុកម្រួយតែកូនអើយប្រពន្ធខ្លួនឯងខាតលះឲ្យហើយមានអីទៀតអត់ម៉ៃទៅដាំបាយណាអត់សោះមិននិយាយដើមកុំភាសាខ្លួនឯងនេះប៉ាឆ្ងាញ់ដូចដើមយើងដឹងថាអញជួយចិត្តនឹងហើយទៅយើងតែមកញ៉ាវព្រោះកាលយើងនៅពីកន្លោះហ่ะយើងឆៃជាមួយគ្នារហូតកាលនៅពីកំមុំណាខ្ញុំក៏ចូលចិត្តដែរណែអរគុណណាណាណែប្រពន្ធអញដឹងជើដាក់ញៀសោះវៃពួកគេអញ្ចឹងខញនេះបានអញធ្វើប្តីល្អមែនសម្រាប់ខ្ញុំណាបានប្តីនេះសំបើមិនសន់កុំសម័យអ្នកស្រុកអាយអាយអាយចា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 
អស់ហើយកុំចេះត្រីខ្ញុំតើដឹងថាត្រីអ្នកហើយចាត់អត់ដល់ត្រីទេអីខំជាប់តយេប្តីខ្ញុំតើឈឺឆ្អាមម្ល៉េះគេថាសំណាបយងដីស្រីយងប្រុសណែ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 មិនក៏ឯងឈឺឆ្អាមជាមួយចៅមនុស្សនឹងម្ល៉េះខ្ញុំគ្រាន់តែជួយប្រាប់គាត់ឲ្យដឹងទៅលោកបងមិនប្រាប់ទេគេមិនខួរគាត់ទេបើគាត់ចេះកាត់កាចើដែលភ្លុះហេតុអ្វីក៏គាត់មិនយកឲ្យមញប់យបាក់ប្តីអ្នកមានសំដីត្រូវហើយណែខ្ញុំអាណិតចៅមនុស្សនេះណាមានប្រពន្ធបែបនេះអូបើឯងខ្វល់ពីវាយកវាធ្វើប្តីយកខ្ញុំយកនេះធ្វើប្រពន្ធមកលោកបងមានលោកបងមានលោកបងអីហេណែយកកាចើបាក់ប្តីនេះចំបៃទៅជាអញ្ចឹងទៅខ្ញុំនាងសំពៅម៉ាច់ក្លីបវល់វល់អស់នេះប្រាប់ប្រពន្ធសិនឯងនាងខ្ជិលទៅបានប្តីនាងសំពៅអូខ្ញុំដឹងហើយគេដូចប្រពន្ធគ្នាអឺផ្លែផ្លែមិនដូចប្រពន្ធដូចដូចក្អៅចឹងហ៎ទៅអីគេតែចាំមើលនាងសំពៅបាននាងខ្ជិលទៅដឹងតែលលាយឲ្យត្រប់សម្បត្តិទៅថ្ងៃនេះយើងបានត្រីច្រើនណាស់យើងទុកស្លខ្លះចែកអ្នកភូមិខ្លះល្អណាស់នេះងាប់ហើយវេទនាម្ល៉េះប្រពន្ធនេះសំពៅតោះអ្នកកុំខ្វល់ជាប់ទៀតអូត្រីអញនេះខ្ញុំឲ្យត្រីអរគុណអ្នកចឹងខ្ញុំយកទុកសិនណាណាចាណែនេះមិននឹងបានអីស្លអូខ្ញុំគាត់ទំនោកឆ្ងាញ់ណាណែណែនេះចាំខ្ញុំលាសិនហើយចាអូយប្រពន្ធក្រៅចៅមីនុបហ៎ចិត្តអម្លេះចេះរាប់ញាតមិនដូចដាក់ខ្ជិលទេចាក់ក្រក់នឹងចិត្តអាក្រក់ហើយខាតលាក់ទៀតតោះឯងប្រទគួនឡំជួគុនត្រៃយើងហ៎ក៏មិនឆ្ងាញ់ណាស់អ្នកឆ្ងាញ់ខ្ញុំនឹងរកវិធីធ្វើឲ្យគ្រួសារយើងមានជីវភាពកាន់តែល្អខ្ញុំទុកចិត្តលើអ្នកហើយធម្មតាហើយខ្ញុំសប្បាយចិត្តណាស់ដែលមានអ្នកជាប្រពន្ធខ្ញុំក៏សប្បាយចិត្តដែរដែលមានអ្នកជាស្វាមីអូអូអូខ្ញុំក៏ចង្រៃដែរដែលមាននារីជាប្រពន្ធចង្រៃស្អីនោះមិនចង្រៃទេតាំងពីមកមិនចេះរកស៊ីអីទេក៏អាចធ្វើខ្លួនលេងល្បែងនឹងឯងខ្ញុំហ៎តាំងពីនេះសំពៅធ្លាក់នឹងអ្នកសំទៀនស្អត់តែមកក្បិននឹងឯងសំមុខដូចទេណាក៏ងាយបបោឆ្ងាញ់ប្រុសគ្រឿងគ្រូសាស្ត្ររុងរឿងក៏ប្រុសភេរិយាខារិយាខាលិចប់ហើយតោះអ្នក